ម្នាស់សម្បូរទៅដោយវីតាមីនក្តីប៉ុន្តែវាមានផ្ទុកអង់ស៊ីមប្រូមីឡែនជាតិសារធាតុមានទំនាក់ទំនងជាមួយការកន្ត្រាក់ស្បូនហើយនេះហើយបានជាចាស់ចាស់ពីដើមជឿថាបើស្រីស្រីមានផ្ទៃពោះញ៉ាំម្នាស់គឺអាចរលូតកូនបានហើយលោកគ្រូពេទ្យនិងបង្ហាញចម្លើយត្រឹមត្រូវដែលតកតងនឹងម្នាស់ដោយតទៅតាមការស្រាវជ្រាវបែបវិទ្យាសាស្ត្របានបញ្ជាក់ថាម្នាស់អាចនាំឲ្យរលូតកូនក្នុងផ្ទៃនោះទេ ចំណ្លាយគឺមិនពិតទុយទៅវិញម្នាស់នៅតែជាផ្នែកឆ្លលអបំផុតសម្រាប់សុខភាពមួយគុណប្រយោជន៍របស់ម្នាស់គ្រប់គ្រងប្រព័ន្ធភាពស៊ាំក្នុងរាងកាយម្នាស់មានផ្ទុកវីតាមីន C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនិងផ្ដល់ការការពារសម្រាប់អ្នកមានផ្ទៃពោះបន្ថែមពីនេះអង់ស៊ីមប្រូមីឡែនក៏មានប្រសិទ្ធភាពខ្ពស់ក្នុងការប្រឆាំងជំងឺផ្ដាសាយនេះមានន័យថាបើមាក់មាក់កើតជំងឺផ្ដាសាយឬរលាកបំពង់ក ញ៉ាំម្នាស់មួយដុំនឹងធ្វើឲ្យអារម្មណ៍មាក់មាក់ប្រសើរឡើងវិញពង្រឹងឆ្អឹងឲ្យរឹងមាំម្នាស់មានផ្ទុកជាតិម៉ង់កាណែលយ៉ាងច្រើនជាសារធាតុដើរតួសំខាន់ក្នុងការអភិវឌ្ឍឆ្អឹងនិងជាលេខការសន្ធានបង្ការករណីទល់លាមកម្នាស់មានជាតិកាកសរសៃច្រើនជួយបង្ការការទល់លាមកក្នុងអំឡុងពេលមានផ្ទៃពោះលើសពីនេះអង់ស៊ីមប្រូមីឡែនបង្ការដំណើរការរំលាយអាហារឲ្យកាន់តែខ្លាំងឡើងកាត់បន្ថយការចាញ់កូន ក្នុងករណីខ្លះញ៉ាំម្នាស់អាចជួយកាត់បន្ថយរោគសញ្ញាចាញ់កូនបានពីរស្រីស្រីមានផ្ទៃពោះគួរញ៉ាំម្នាស់ដែរឬទេតាមជំនឿមិនពិតតតគ្នាបានឲ្យដឹងថាញ៉ាំម្នាស់នឹងបណ្ដាលឲ្យរលូតកូនគឺដោយសារវត្តមានអង់ស៊ីមប្រូមីឡែនក្នុងម្នាស់ពួកគេអះអាងថាអង់ស៊ីមប្រូមីឡែនបានបំពេញជាតិប្រូតេអ៊ីនហើយកូនដែលទើបនឹងបង្កកំណើតក្នុងពោះថ្មីៗគឺផ្សំឡើងដោយជាតិប្រូតេអ៊ីនអញ្ចឹងការញ៉ាំអង់ស៊ីមប្
្រអំណះអំណាងនេះឡើយផ្ទុយទៅវិញម៉ាក់ម៉ាក់ញ៉ាំម្នាស់ក្នុងបរិមាណសមរម្យគឺមានសុវត្ថិភាពកតាគួរប្រុងប្រយ័ត្នពេលញ៉ាំម្នាស់ញ៉ាំម្នាស់ស្រស់ពីផ្លែក្នុងមួយសប្តាហ៍អំឡុងពេលមានផ្ទៃពោះដំបូងគឺមានសុវត្ថិភាពបើគ្នាយើងនឹងមានការបារម្ភពីការញ៉ាំផ្លែម្នាស់ស្រស់យើងអាចជ្រើសរើសយកផ្លែម្នាស់កំប៉ុងឬទឹកផ្លែម្នាស់ជំនួសក៏បានព្រោះដំណើរការច្រកដាក់កំប៉ុងបានដកយកចេញស្ទើរទាំងស្រុងនៅអង់ស៊ីមប្រូមីឡែនដែលមាននៅក្នុងម្នាស់ដូចអាហារដទៃទៀតដែរញ៉ាំម្នាស់ច្រើនពេកនឹងធ្វើឲ្យមានផលអាក្រក់ជាងល្អព្រោះវីតាមីន C ច្រើនពេកនឹងបណ្ដាលឲ្យរាករូសចង្អោនិងឆ្អល់ចង្អឹងដង្ហើមជាពិសេសម៉ាក់ម៉ាក់ត្រូវបានគេណែនាំមិនឲ្យញ៉ាំឬផឹកទឹកម្នាស់ខ្ចីឡើយព្រោះវាអាចបណ្ដាលឲ្យពុលយ៉ាងណាក៏ដោយអង់ស៊ីមប្រូមីឡែនក្នុងផ្លែម្នាស់មិនគ្រប់គ្រាន់តែបើញ៉ាំច្រើនពេកអាចបណ្ដាលឲ្យឈឺអណ្ដាតរោលកន្ទួលដោយសារអាឡែស៊ីនឹងពិបាកដកដង្ហើមសម្រាប់អ្នកលើទម្ងន់គួរជៀសវាងញ៉ាំម្នាស់ដោយសារតែកាឡូរីខ្ពស់ផ្ទុកនៅក្នុងនោះហើយអ្នកជំងឺទឹកនោមផ្អែមម្នាស់ក៏មិនមែនជាអាហារល្អបំផុតដែរព្រោះវាមានកម្រិតជាតិស្ករខ្ពស់និងធ្វើឲ្យស្ថានភាពកាន់តែធ្ងន់ធ្ងរឡើង។